បាទសួស្តីវីដេអូនេះខ្ញុំបង្ហាញពីរបៀបប្រើម៉ាស៊ីនញាត់សាច់ក្រកញាត់ឬក៏ច្រកសាច់ក្រកចូលពោះវៀនធ្វើសាច់ក្រកវិញម៉ាស៊ីននេះយើងទិញមកបានកំពុងច្រកនេះវាទាំង4តាមទីតាមធំដាក់ចូលមូលដាក់ចូលក្នុងហ្នឹងទៅហើយបន្តមកយើងកុំដាក់លើប្រាបើសិនជាយើងដោតភ្លើងហើយអានេះកុំដាក់សម្រាប់ជន់ជើងសម្រាប់ជាចុះបាទបានចុះហើយហើយចំពោះឡើងយើងធ្វើការឡើងយើងតាមសញ្ញាព្រួយហ្នឹងចុចកុំដាក់ឡើងលើទៅចាប់ដល់ឡើងបើវិញពេលចុះយើងចុចទៅលេខ2សញ្ញាព្រួយក្រោមហ្នឹងអានេះសេរីលបឿនលបឿនចង់ឲ្យវាញាត់សាច់ក្រកចេញលឿនឬយឺតយើងសេរីហ្នឹងទៅអញ្ចឹងយើងលឿនអស់ហើយកុំដាក់នេះវាយកល្អមិនសេរីទេព្រោះបើសិនជាបិទមកខាងនេះអានេះអត់មានភ្លើងអានេះបិទភ្លើងចោលហើយបិទភ្លើងអត់ដែរអញ្ចឹងមិនសេរីវិញទេហើយពេលយើងត្រូវការចុះយើងជន់ជើងមកអញ្ចឹងវាចុះហើយយើងនៅពេលដែលវាស្បាត់ចុះវានឹងចេញសាច់ចូលពោះវៀនយើងហ្នឹងឥឡូវខ្ញុំបង្ហាញពីរបៀបដាក់សាច់ក្រកដាក់សាច់ចូលក្នុងធុងដើម្បីដោះធុងនេះបានដាក់សាច់យើងត្រូវឡើងអាបកូលនេះអស់សិនឡើងសិនហើយបកូលនឹងអស់សិនមកបានបកូលនឹងអស់យើងអាចគ្រាន់តែទីងទីងទីងដូចមានថយក្រោយទេយើងអាចដាក់សាច់នៅនឹងបណ្ដោយប្រហែលឬក៏ហុកលើកធុងនឹងចេញមកក្រៅបណ្ដោយក៏បាននេះនៅពេលដែលថាសនេះថាសស្កតនេះឡើងផុតធុងនេះហើយយើងអាចផ្អៀងធុងនេះចេញបានហើយគ្រាន់រុញមកចេញហើយយើងអាចដាក់សាច់ក្រកចូលក្នុងនឹងបណ្ដោយក៏បានដែរបើមិនបាច់លើកចេញដាក់ចូលក្នុងនឹងបណ្ដោយក៏បានឬក៏ទាញវាចេញឲ្យផុតអត់ដល់ក៏បានដែរដាក់ចេញមកទៅមកហើយដាក់សាច់ចូលទៅហើយយកវាចូលវិញមកដាក់ចូលកលាក់វិញហើយកលាក់ស្រូបប៊ូវិញហើយអត់ហើយយើងអាចចុះបានហើយចុះយើងដាក់កុងតាក់ចុះក្រោមវិញមកហើយយើងចាំជើងមកចន់ជើងមកហើយនៅពេលដែលមានសាច់គឺកាលណាវាចុះអញ្ចឹងគឺវាចេញមកហើយចាប់បានចេញមកបានហើយសាច់ហើយម៉ាស៊ីននោះនៅពេលដែលវាចុះដល់បាតយើងជន់រហូតដល់វាចុះដល់បាតគឺវាឈប់ឫស្វ័យប្រវត្តិដែរវាអាចធ្វើឲ្យខូចម៉ាស៊ីននេះអញ្ចឹងអាចជន់រហូតដល់វាឈប់បណ្ដោយក៏បានដែរអាឡើងលើអញ្ចឹងដែរវាឡើងលើឡើងរហូតដល់អស់វានឹងឈប់ខ្លួនវាទោះយើងឡើងទីក៏វាអាចឡើងដែរយកដាច់ភ្លើងវាឈប់ដើរដល់ខ្លួនវាដាក់បាតជួយខ្លួនវាទាំងរបៀបប្រើមានប៉ុណ្ណឹងគុណសា